នមោតសៈភិគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈភិគវតោរហតោសម្មាសម្ពុទ្ធស្សៈនមោតសៈភិគវតោរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយស្សៈខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះប្រជុំ3នៃបត្រៃរតគឺពុទ្ធរតន1កៅគឺប្រពុទ្ធធម្មរតន1កៅគឺប្រធរនិងសង្ឃរតន1កៅគឺប្រសង្ឃដោយសេចក្តីគិរវៈជ្រះថ្លារោគេជេវន្តរាយាចឧបណ្ណាជេឧបត្តិវាពុទ្ធាពិអានុភាវេណដោយអានុភាពនៃការគោរពតាំងបត់នមស្ការដ៏សង្ខេបបែបបត់ខ្លីមកខាងលើមានគុណប្រពុទ្ធគុណប្រធរនិងគុណព្រះអរិយសង្ឃជាប្រធានសូមរតន៣យ៉ាងខាងលើនេះជួយការពារនិងបញ្ជៀសបង់នរលឧបទ្រពឧបវន្តរាយការលក្ខិណីទាំងឡាយបើទោះជាតុកតូចក្តីធំក្តីដែលបំរុងនឹងកើនកើតមានឬក៏កើនកើតមានហើយទៅដល់សណ្ដានបតីទឹកចិត្តរបស់បកណាគុណម្ចាស់ញោមញាតពុទ្ធបរិស័ទសាទសប្បរោះប្រុសស្រីសម័យផ្ដើមទានប្រធាននិកាយឋានតលនិងញោមញាតពុទ្ធបរិស័ទសាទសប្បរោះប្រុសស្រីដែលត្រូវជាញាតិមិត្តសាច់សាលហិតភូមិផងរបងជាមួយទាំងចិត្តទាំងឆ្ងាយដែលបានគោរពនិងយាងអញ្ជើញចូលរួមព្រះសណ្ដាប់នៅព្រះសធម្មវិស័យទេសនានាវេលាឱកាសរាត្រីនេះទាំងអស់សូមឲ្យសេចក្តីទុកសោករោគនិងភ័យទាំងអម្បាលមនុស្សវិនិច្ឆ័យបាត់បង់ជាអន្តរធានចាប់តាំងអំពីពេលនេះតរៀងទៅអិតោបរង្គមយង្គធម្មទេសនង្គទេសិសាមិទីតីអំពីការគោរពបាត់នមស្ការដ៏សង្ខេបបែបបាត់ខ្លីមកខាងលើប៉ុណ្ណេះក៏នឹងតម្រូវនឹងត្រូវដល់ធរវេលាដែលខ្ញុំបកណាត្មានិងអរតនីរលើកយកនៅពធដែលជាពុទ្ធាវាទនិងពុទ្ធបញ្ញត្តិរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអង្គម្ចាស់នៃយើងមកសម្ដែងចៃជូនញាតិញោមពុទ្ធបរិស័ទសាទសប្បរោះប្រុសស្រីទាំងអស់ដែលមានវត្តមាននៅក្នុងទីនេះនិងកណាលោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលតែងតែតាមដានស្ដាប់និងទស្សនាខ្ញុំកណាថ្មភាពតាមរយៈវិទ្យុក្តីតាមរយៈខ្សែអាត់ក្តីចឹងទេគឺញាតិញោមពុទ្ធបរិស័ទសាទសប្បរោះប្រុសស្រីទាំងអស់ថ្ងៃនេះគឺញាតិញោមបានដឹងដំណឹងឮនិងជ្រាបគ្រប់គ្នាថានៅក្នុងសង្គមក្រុមគ្រួសារបុត្រធីតាប្រុសស្រីរបស់លោកញោមឧបាសកមហាបាសកទូចប៊ុនជាប្រធានដែលថ្ងៃនេះគឺទាំងបុត្រវស្សាទាំងបុត្របង្កើតទាំងចៅវស្សាចៅបង្កើតរបស់ឧបាសករបស់ជីតារបស់ឪពុកមានទុកជាតម្ងន់ដែលទុកនេះគឺយើងអាចនិយាយបានសម្រាប់ពុទ្ធជនយើងថាជាទុកមួយដែលធំបំផុតដែលយើងគ្រប់គ្នាជាពុទ្ធជនអត់មានបុគ្គលណាមួយចង់ជួបប្រសពនឹងសេចក្តីទុកនេះទេញាតិញោមទុកនេះរកទុកអ្វីប្រៀបស្មើនឹងទុកថ្ងៃនេះអត់បានទេមានតែទុកថ្ងៃនេះទេដែលជាទុកធំបំផុតសម្រាប់ពុទ្ធជនរបស់យើងទុកដែលយើងបែកបាក់ព្រាត់ប្រាសបងប្អូនកូនចៅទៅរស់នៅឯស្រុកស្ងាយក៏មិនដល់ទុកថ្ងៃនេះដែរ
ទុកលែងលះប្តីប្រពន្ធក៏មិនទុកដល់ថ្ងៃនេះដែរទុកជាពាក់លុយគេក៏មិនទុកដល់ថ្ងៃនេះដែរទុកអវ័យដតីទុកឃ្លានទុកអត់ទុកស្រែកទុកព្រាត់ប្រាស់បែកឃ្លាតចាកឆ្ងាយពីផ្ទះសំបែងពីស្រុកភូមិក៏មិនធ្ងន់ដល់ទុកថ្ងៃនេះដែរទុកថ្ងៃនេះយើងជាពុទ្ធជនឲ្យឈ្មោះថាជាទុកធំដែលយើងគ្រប់គ្នាមិនចង់នឹងជួបប្រសពមិនចង់នឹងជួបប្រទះឲ្យកើតឡើងទេប៉ុន្តែយើងមិនអាចនឹងកែច្នៃនៅសភាវៈនេះទៅបានពីព្រោះនេះជាសភាវៈពិតញាតិញោមនេះជាសភាវៈពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាយើងគ្រប់គ្នាបើកាលបើមានជាតិគឺការកើតមកហើយយើងមិនអាចនឹងកែច្នៃពីនេះឲ្យខុសទៅបានទេឲ្យខុសពីនេះទៅបានទេកាលបើកើតមកតែងតែមានការចាស់ទ្រុឌទ្រោមទៅជាធម្មតាបើមានចាស់តែងតែមានឈឺហើយបើមានឈឺតែងតែមានការស្លាប់បែកបាក់ប្រាត់ប្រាស់នេះទៅវិញជាធម្មតាចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាកុំឲ្យសត្វលោកយើងមាននៅសេចក្តីប្រាថ្នាបើអត់ចង់ជួបទុក្ខធំដូចថ្ងៃនេះគួរគប្បីសត្វលោកទាំងអស់កុំប្រាថ្នាកុំប្រាថ្នាអីញាតិញោមគឺកុំប្រាថ្នាកើតនឹងណាញាតិញោមអាកើតនឹងហើយដែលនាំឲ្យមានសេចក្តីទុក្ខនៅនាវេលាឱកាសថ្ងៃនេះនាំឲ្យមាននៅសេចក្តីទុក្ខនាវេលាឱកាសរាត្រីថ្ងៃនេះបើយើងកុំតែមានសេចក្តីប្រាថ្នាចង់កើតបើយើងមិនមានសេចក្តីប្រាថ្នាចង់ជួបបើយើងមិនមានសេចក្តីប្រាថ្នាចង់បាននេះចង់បាននោះក៏អត់មានទុក្ខថ្ងៃនឹងដែរព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងប្ររព្ភសម័យព្រះអំពីសេចក្តីទុក្ខនេះឲ្យព្រះអង្គប្រៀបធៀបគឺលើករឿងព្រះនាងវិសាខាមកនិយាយមកនិទានដើម្បីពន្យល់បរិស័ទទាំងអស់ក្នុងការនោះព្រះនាងវិសាខាបានទៅស្ដាប់ពធនៅឯវត្តចេតពនក្នុងចំណោមបរិស័ទទាំងអស់អង្គុយក្នុងចំណោមស្ត្រីស្ត្រីជាច្រើនហើយពេលស្ដាប់ពធចប់សំសិលចប់ព្រះនាងវិសាខាបានសាកសួរស្ត្រីទាំងអស់ដែលនៅក្បែរជុំវិញខ្លួនហ្នឹងសួរស្ត្រីដែលមិនទាន់មានប្តីតើហេតុអីបានជានាងក្រមុំត្រូវមកសំសិលស្ត្រីទាំងនោះឆ្លើយថាបានជាខ្ញុំមកសំសិលពីព្រោះខ្ញុំប្រាថ្នាចង់បានប្តីហ្នឹងឲ្យវាបានឆាប់ដល់តែសួរស្ត្រីទាំងឡាយដែលមានប្តីហើយតើហេតុអីបានជាអ្នកទាំងអស់គ្នាត្រូវមកសំសិលមកធ្វើបន់ថាខ្ញុំមកសំសិលពីព្រោះប្រាថ្នាចង់បានកូនហើយបើបានកូនសំប្រាថ្នាឲ្យបានកូនប្រុសមុនគេហើយនាងវិសាខាសួរអ្នកដែលមានកូនទៅទៀតតើហេតុអីបានជាអ្នកត្រូវមកសំសិលអ្នកដែលមានកូនហើយមានប្តីមានកូនហើយថាខ្ញុំមកសំសិលពីព្រោះមិនចង់ឲ្យមានប្តីមានស្រីរួមប្តីញាតិញោមតន់យល់ទៅណាចាំអធិប្បាយដល់តែសួរស្ត្រីដែលមានកូនហើយថាមិនចង់សំសិលហ្នឹងគឺចង់មិនឲ្យប្តីហ្នឹងមានស្ត្រីរួមប្តីសួរអ្នកអត់កូនតែចង់សួរអ្នកអត់ប្តីតែចង់បានប្តីសួរអ្នកអត់កូនតែចង់បានកូនសួរអ្នកមានកូនថាចង់ឲ្យប្តីហ្នឹងស្មោះត្រង់នឹងខ្លួនហើយដល់ឲ្យសួរអ្នកដែលមានកូនហើយអ្នកមានប្តីស្មោះត្រង់ហើយចាស់ចាស់ចំណាស់ញាតិញោមពុទ្ធបរិស័ទសួរតើហេតុអីចាំបាច់ត្រូវមកសំសិលអ្នកខ្លះឆ្លើយថាពីព្រោះខ្ញុំប្រាថ្នាសម្បត្តិទេវលោកចង់ទៅកើតនៅឋានលើព្រះនាងវិសាខានាំពាក្យទាំងអស់នេះនឹងអាត្មាបច្ចៈរឿងដើមហេតុដែលនាំឲ្យកើតទុកហ្នឹងណាញាតិញោមតើវាកើតឡើងដោយសារអីដូចតែកើតទុកថ្ងៃហ្នឹងអញ្ចឹងបានព្រះនាងវិសាខានាំពាក្យស្ត្រីទាំងអស់ទៅក្រាបទូលព្រះដមានពភៈផន្តេភគវាបពិតព្រះអង្គដ៏ចម្រើនស្ត្រីទាំងអស់ដែលនៅជុំវិញខ្លួនខ្ញុំព្រះអង្គគឺមានសេចក្តីប្រាថ្នារៀងខ្លួនហើយព្រះសម្មាសម្ពុទ្ធសួរថាមនាល
ឧបាសិកាតើស្ត្រីនៅជុំវិញឧបាសិកាប្រាថ្នាយ៉ាងដូចម្តេចខ្លះព្រះនាងវិសាខាបានលើកឡើងថាផន្តេភគវីបើពិតព្រះអង្គដូចចម្រើនស្ត្រីដែលនៅជុំវិញខ្លួនខ្ញុំព្រះអង្គគឺសុទ្ធតែប្រាថ្នានៅធម៌ដល់លិមួកព្រះនាងវិសាខាថាអញ្ចឹងណាសត្វតែប្រាថ្នានៅធរដល់លិមួកហើយព្រះសួរទៀតតើប្រាថ្នាយ៉ាងម៉េចទៅទើបឲ្យឈ្មោះតាជាការប្រាថ្នាដល់លិមួកព្រះនាងវិសាខាបានបញ្ជាក់ថាខ្ញុំព្រះអង្គបានសួរស្ត្រីដែលមិនទាន់មានប្តីតើហេតុអីបានជាត្រូវមកសុំសិលលះបង់ពេលវេលាមកសុំសិលមកស្ដាប់ព្រះធម៌ព្រះអង្គបាននាងទាំងនោះឆ្លើយថាពីព្រោះនាងចង់បានស្វាមីដ៏ល្អចង់បានស្វាមីប្រកបដោយធម៌ចង់បានស្វាមីឆាប់ឆាប់ហើយនាងប្រាប់ទៀតថាខ្ញុំសួរអ្នកដែលមានស្វាមីហើយអ្នកដែលមានស្វាមីហើយប្រាប់ថានាងចង់បានបុត្រសួរអ្នកដែលមានបុត្រហើយនាងប្រាប់ថានាងមិនចង់មានស្ត្រីរួមប្តីពាក្យថាស្ត្រីរួមប្តីមានន័យថាមិនចង់ឲ្យប្តីនឹងទៅរកប្រពន្ធមកថែមទៀតបើយើងរស់នៅតែជាមួយស្មោះមួយនឹងមួយរវាងប្តីនិងប្រពន្ធនោះគេមិនឲ្យឈ្មោះថាស្ត្រីរួមប្តីទេតែបើស្ត្រីរួមប្តីគឺចាប់ពី2 3នាក់ឡើងទៅហើយយើងសពថ្ងៃមានទេញាតិញោមបែបប្រហែលមានទេឧទាហរណ៍តាប្តីមួយប្រពន្ធ2ប្រពន្ធ3នោះណាធ្លាប់មានទេញាតិញោមមានចេះអត់ទេគ្រាន់តែតិចវាមិនសូវច្រើនអញ្ចឹងអ្នកដែលមានកូនហើយនឹងប្រាថ្នាអញ្ចឹងប្រាថ្នាថាមកស្ដាប់ធម៌ដើម្បីធ្វើបុណ្យសន្សំកុសលទៅកើតជាតិណាណាកុំឲ្យជួបប្តីនឹងមានស្ត្រីរួមប្តីហើយអ្នកដែលមានប្តីស្មោះត្រង់ហើយមានកូនប្រកបដោយធម៌ហើយប្រាថ្នាតសូមឲ្យខ្ញុំស្លាប់ពីបច្ចុប្បន្ននេះទៅអនាគតជាតិសូមឲ្យខ្ញុំនឹងឯងបានទៅកើតសោយសម្បត្តិទិព្វនៅក្នុងឋានទេវលោកបានព្រះសម្មាសម្ពុទ្ធអំផោបែបតាក់ខ្សែមីក្រូហ្នឹងអំផោ1 2 3អំផោចឹងតទៅទៀតណាញាតិញោមមិញនឹងដល់ណាហើយទេបាត់ធေါ်អស់ហើយញាតិញោមដល់ពេលដែលអ្នកដែលមានកូនហើយមានស្វាមីហើយប្រាថ្នាតសូមឲ្យខ្ញុំព្រះអង្គកើតជាតិណាស្លាប់ពីបច្ចុប្បន្នទៅអនាគតទៅជាតិសោយសម្បត្តិទិព្វនៅក្នុងឋានទេវលោកពីព្រោះលើសោព្រះពុទ្ធទ្រង់ត្រាស់ប្រកាសសម្ដែងថាសម្បត្តិទេវលោកនេះវាខ្ពស់ជាងសម្បត្តិមនុស្សចឹងចង់ឲ្យរួចផុតពីសម្បត្តិមនុស្សទៅសោយសម្បត្តិទិព្វនៅក្នុងស្ថានទេវលោកទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាយៈថាតន្ដេនគរបាឡោគាវោបាយចេនតគូចរាំងអេវង្គជរិយចមាចុចាយងបាយចេនតិបាណេណងញាតិញោមធ្លាប់ឮប្រសងលោកសោតគ្រប់វត្តធរនឹងណាញាតិញោមធ្លាប់ឮគ្រប់គ្នាមិនចឹងឯញាតិញោមធ្លាប់ឮអត់ញោមធ្លាប់ឮសោធននឹងព្រះសង្ឃគ្រប់ព្រះអង្គគ្រប់វត្តលោកអាសាសោតព្រះសម្មាសម្ពុទ្ធក្រោយពីស្ដាប់ពាក្យរបស់នាងវិសាខាហើយព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាយៈថាតន្ដេនគរបាឡោគាវោបាយចេនតគូចរាំងអេវង្គជរិយចមាចុចាយងបាយចេនតបាណេណងមនីលោបាសិកាគង្វាលគោគៀងគោដោយអាញាគឺដំបងឬរំពាត់យ៉ាងណាមិញជារាគឺសក្តិត្រុតត្រោមក្រំគ្រៀននឹងម៉ាច់ជារាគឺសក្តិស្លាប់ក៏គៀងទៅនៅអាយុជីវះជីវិតរបស់សត្វទាំងឡាយទំពាស៊ីនៅអាយុជីវិតរបស់សត្វទាំងឡាយរៀងរូវរបស់សត្វទាំងឡាយក៏យ៉ាងដូច្នោះដែរញាតិញោមពិចារណាមើលអ្នកគង្វាលគោអ្នកបរទេសសត្វគោដែលអស់រទេសទីធ្វើដំណើរពីទីនេះទៅកាន់ទីគោចោផ្សេងផ្សេង
ពេលដែលធ្វើដំណើរពីទីគោលដៅពីទីនេះទៅកាន់ទីគោលដៅទៅកាន់ទីគោចរឧទាហរណ៍តាដី100គីឡូធ្វើដំណើរបានចាប់ផ្ដើមធ្វើដំណើរឈានជើងចេញពីទីកន្លែងពេលដែលចេញពីកន្លែងដើមដើម្បីឆ្ពោះទៅកាន់ទីគោលដៅពេលដែលឈានជើងចេញហើយធ្វើដំណើរចេញទៅហើយអត់អាចត្រឡប់មកក្រោយវិញបានទេទោះបីជានឿយហត់ហេវអស់កម្លាំងយ៉ាងណាក៏អត់អាចត្រឡប់ថយក្រោយវិញបានដែរម្ចាស់នឹងចេះតែវាយទៅឈានជើងមួយចំហៀនម្ដងមួយចំហៀនម្ដងមួយចំហៀនម្ដងរហូតគៀកនឹងដល់ទីគោចរយ៉ាងណាយូរបំផុតយូរទៅនឹងដល់ទីគោចរជាក់ជាប្រកាសនឹងដល់ទីគោចរជាក់ជាប្រកាសណាញាតិញោមអញ្ចឹងទេគឺមកប្រៀបធៀបនឹងជីវិតរបស់យើងគ្រប់គ្នាវិញពេលដែលយើងបានកើតមកហើយប្រៀបហាក់បីដូចជាគោដែលធ្វើដំណើរនឹងអញ្ចឹងញាតិញោមបើកើតមកហើយអត់អាចត្រឡប់ថយក្រោយវិញបានទេទោះបីជាមិនចង់ឬចង់យ៉ាងណាក៏មិនអាចត្រឡប់ថយក្រោយវិញបានដែរគឺដាច់ខាតត្រូវតែទៅមុខហើយញាតិញោមនៅតែទៅមុខគង់តែនឹងដល់គ្រាន់តែយូរនឹងឆាប់វែងនឹងខ្លីមុននឹងក្រោយតែប៉ុណ្ណោះគឺមុននឹងក្រោយយូរនឹងឆាប់នឹងត្រូវដល់ទីគោលដៅគឺសេចក្តីស្លាប់នឹងគ្រប់គ្នាដូចគ្នាទាំងអស់ញាតិញោមក៏ទៅស្លាប់គេក៏ទៅស្លាប់យើងក៏ទៅស្លាប់ផ្ទះយើងក៏ស្លាប់ផ្ទះគេក៏ស្លាប់ភូមិយើងក៏ស្លាប់ភូមិគេក៏ស្លាប់ឃុំយើងក៏ស្លាប់ឃុំគេក៏ទៅមានស្លាប់ស្រុកយើងក៏មានស្លាប់ស្រុកគេក៏មានស្លាប់ប្រទេសយើងក៏ទៅមានស្លាប់ប្រទេសគេក៏ទៅមានស្លាប់អាត្មាក៏ស្លាប់ញោមក៏ស្លាប់ស្លាប់ដូចគ្នាទាំងអស់យូរនឹងឆាប់នឹងដល់ទីគោលដៅនឹងដូចគ្នាអញ្ចឹងដូចជាឧបាសកទូចប៉ុនជាប្រធានឥឡូវនេះលោកតាទូចប៉ុនគាត់មានប្រជញ្ញៈរហូតដល់ទៅ94ឆ្នាំចិត្តតែ100ឆ្នាំញាតិញោមប៉ុន្តែទោះប្រជញ្ញៈរបស់គាត់រស់បានប្រមាណក៏ក្នុងតែនឹងដល់ទីគោលដៅដូចថ្ងៃនឹងអញ្ចឹងញាតិញោមមកតែនឹងស្លាប់អញ្ចឹងញាតិញោមក៏ដូចគ្នាអញ្ចឹងគ្រាន់តែយូរនឹងឆាប់ចង់ក្រោយនឹងដល់ទីគោលដៅដូចជាគោដែលធ្វើដំណើរទោះចង់ទៅមុខឬក៏មិនចង់ទៅមុខដាច់ខាតគឺត្រូវតែទៅដល់ទីគោលដៅនឹងឯងក្រាន់តែយូរនឹងឆាប់មុននឹងក្រោយវែងនឹងខ្លីតែប៉ុណ្ណោះតើនេះញាតិញោមប្រៀបធៀបអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបធៀបមួយទៀតឲ្យយើងគ្រប់គ្នាយល់ហើយភ្ញាក់រលឹកពិចារណាបើយើងខ្លាចសេចក្តីស្លាប់តាល់តែយើងកុំប្រាថ្នាកើតបើខ្លាចនឹងការព្រាត់ប្រាសបែកបាក់តាល់តែយើងកុំប្រាថ្នាការជួបជុំបើយើងខ្លាចស្លាប់យើងប្រាថ្នាកើតនៅតែស្លាប់បើយើងខ្លាចនឹងការព្រាត់ប្រាសហើយយើងប្រាថ្នាការជួបជុំគឺនៅតែមានការព្រាត់ប្រាសព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឧទាហរណ៍មួយទៀតថាយើងធ្វើដំណើរទៅដល់កណ្ដាលព្រៃធ្វើដំណើរទៅដល់ពាក់កណ្ដាលព្រៃយើងវង្វេងផ្លូវមិនដឹងដើរទៅណាទេកណ្ដាលយុគនឹងវង្វេងផ្លូវទៅណាក៏មិនដឹងទៅណាចេះតែដើរចុះដើរឡើងធ្លាក់ចូលដងជ្រៅមួយហើយធ្លាក់ចូលក្នុងដងជ្រៅនឹងដោយបានឧទាហរណ៍ថាធ្លាក់ចូលក្នុងដងជ្រៅនឹងហើយយើងបានខ្សែមួយធំសម្រាប់ខ្សែពួរឬក៏ខ្សែវល់មួយសម្រាប់តោងជាប់អត់ធ្លាក់ទៅដល់ក្រោមទេហើយយើងចង់សវ៉ាដើម្បីឈោងឡើងមកដល់មាត់អណ្ដូងវិញបើចុះទៅក្រោមក្ពើនៅចាំយើងនៅក្រោមហើយបើយើងឡើងមកលើខ្លានៅចាំយើងនៅលើកហឹមចាំយើងនៅលើនេះហើយសួរញាតញោមបន្តិចបើសិនជារឿងនេះធ្លាក់មកដល់ខ្លួនយើងគ្រប់គ្នាតើយើងត្រូវធ្លាក់ទៅចុះទៅក្រោមឬក៏នៅលើឬក៏តោងខ្សែនឹងរហូតញាតញោមស្ដាប់មកតនេះញាតញោមញោមចឹងហើយបាទអាត្មាមិនចង់សំដែងធម៌ជ្រៅហ្នឹងណាចង់តែសំដែងធម៌សបាយសបាយហ្នឹងប៉ុន្តែប៉ុនយើងថ្ងៃនេះវាមិនត្រូវរឿងសបាយបានតែគុណភក្តីយល់តាមហេតុផល
តាមពេលវេលាពេលណាដែលយើងត្រូវសម្ដែងធរអីហើយដល់សម្ដែងធររៀងពិបាកស្ដាប់បន្តិចញាតិញោមមើលទៅដូចរៀងល្ងួយងើបអោនងើបអោនណានិយាយមើលផ្ចង់ចិត្តតិចមើលញាតិញោមផ្ចង់ចិត្តតិចមើលផ្ចង់អារម្មណ៍ស្ដាប់នឹងពធញាតិញោមយើងអាត្មាទេថ្ងៃនេះទេទាញស្មារតីញាតិញោមឲ្យភ្ញាក់រលឹកគ្រប់គ្នាថាអាការព្រាត់ប្រាសថ្ងៃនេះវាជាសភាវៈពិតសភាវៈពិតនឹងមានគ្រប់គ្នាទាំងអស់អត់មានកើតតែលោកតាញោមប្រុសមហាបាសកទូចប៉ុនថ្ងៃនោះទេវាកើតមានគ្រប់គ្នាប៉ិនធ្វើយ៉ាងម៉េចយើងរកឬសគល់ដើម្បីលែងឲ្យមាននៅការព្រាត់ប្រាសដូចថ្ងៃនឹងទៀតស្វែងរកឬសគល់វាឲ្យឃើញនោះណាញាតិញោមស្វែងរកដើមហេតុហើយយើងធ្វើយ៉ាងម៉េចបដិបត្តិយ៉ាងម៉េចដើម្បីឲ្យរួចនៅការបែកបាក់ព្រាត់ប្រាសនារីដូចថ្ងៃនឹងតទៅទៀតចឹងឧទាហរណ៍ដូចជាយើងធ្វើដំណើរទៅដល់កដាលព្រៃយើងវង្វេងផ្លូវហើយយើងធ្លាក់ចូលក្នុងដងហ្នឹងមានខ្សែវល់មួយសម្រាប់យើងតោងមានផ្លែឈើមានអីនៅហ្នឹងសម្រាប់បេះហូបឧទាហរណ៍ណាហើយបើយើងអត់តោងវល់ហ្នឹងទេយើងធ្លាក់ទៅក្រោមក្ពើនៅចាំយើងនៅក្រោមបើយើងសវ៉ាតោងវល់ហ្នឹងឡើងមកលើដងខ្លានៅកំហឹមចាំយើងនៅលើដងហើយសួរញាតញោមបន្តិចថាបើសិនជារឿងហ្នឹងវាធ្លាក់មកដល់យើងតើយើងត្រូវចុះទៅក្រោមឬឡើងទៅលើឬក៏តោងវល់ហ្នឹងរហូតញាតញោមឡើងលើហ៎និយាយឡើងលើឡើងលើខ្លាស៊ីណាប៉ុន្តែត្រង់ចំណុចនេះនៅកដាលក៏មិនកើតចុះទៅក្រោមក៏មិនកើតឡើងលើក៏មិនកើតប៉ិនចាំស្ដាប់សិនណាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រៀបធៀបថាមនាលអ្នកទាំងឡាយហើយបើយើងតោងវល់នៅនឹងរហូតមានផ្លែឈើហូបមែនមានរបស់ហូបផ្លែឈើជាប់នឹងវល់នឹងមែនប៉ុន្តែមានកណ្ដុល2កណ្ដុលខ្មៅ1សរ1កកេរវល់នឹងមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចថ្ងៃនេះកកោខ្មៅកដោខ្មៅមកកកេរវល់នឹងស្អែកឡើងកដោសមកកកេរវល់នឹងទៀតហើយព្រះសម្មាសម្ពុទ្ធប្រៀបធៀបថាអ្នកដែលតោងវល់នឹងគឺបានដល់យើងគ្រប់គ្នាយើងគ្រប់គ្នាមិនមែនតែអ្នកនងទេព្រះអង្គលើកឧទាហរណ៍រីឯវល់នេះប្រៀបហាក់បីដូចជាអាយុជីវិតរបស់យើងវល់ដែលតោងនឹងណាញាតិញោមវល់ដែលយើងតោងនឹងប្រៀបហាក់បីដូចជាអាយុជីវិតរបស់យើងប្រៀបហាក់បីដូចជាអាយុជីវិតរបស់យើងអញ្ចឹងរីឯកណ្ដោដែលមកកកេរវល់នោះប្រៀបហាក់បីដូចជាថ្ងៃនិងយប់ថ្ងៃនឹងយប់ណាញាតិញោមកដោសនឹងកដោខ្មៅនឹងប្រៀបហាក់បីដូចជាថ្ងៃនឹងយប់ចឹងថ្ងៃបើកមកប្រៀបហាក់បីដូចជាកដោសយប់ងងឹតទៅវិញប្រៀបហាក់បីដូចជាកដោខ្មៅរីឯខ្លានៅខាងលើប្រៀបហាក់បីដូចជាជាតិដែលនាំឲ្យយើងមានជាតិកំណើតរីឯក្ពើនៅខាងក្រោមប្រៀបហាក់បីដូចជាមច្ចរាជគឺសក្តិស្លាប់ចាំកបាក់យើងជានិច្ចញាតិញោមចាំគៀមយើងជានិច្ចចាំយោយើងជានិច្ចរាល់ថ្ងៃញាតិញោមអញ្ចឹងណាញាតិញោមគេចាំមើលយាយមកលួងលោកយាយតថ្លៃជាមួយយាយរាល់ថ្ងៃហ្នឹងញាតិញោមក៏គេតថ្លៃដែរតិចតិចគេលោបឡើងមកសួរម៉េចហើយយាយខ្ញុំតឹមឈឺក្បាលជង្គង់ហេមិនទាន់ទៅហេម៉ាច់រីកអោគេសួរយាយមួយទៀតម៉េចហើយយាយខ្ញុំតឹមឈឺក្បាលហេសួរយាយមួយទៀតម៉េចហើយយាយខ្ញុំពងក្កែះពោះវៀនហ្នឹងអាលួយច្រើនណាប៉ុន្តែវាមិនទាន់ទៅណាទេមនុស្សខ្លះញាតិញោមបើកម្មហ្នឹងវាអត់ទាន់ផ្ដាច់អត់ទាន់ទៅហេនៅឈឺតោកយ៉ាលំបាកវេទនាកូនចៅអញ្ចឹងហើយអ្នកខ្លះគេអត់ចាំបិចប្របាអញ្ចឹងទេបើថាដល់ថ្ងៃគេទៅគឺគេទៅធូរអញ្ចឹងញាតិញោមនេះដោយសារតែកម្មវាអត់ទាន់ផ្ដាច់អត់ទាន់ស្លាប់ទេមនុស្សយើងណាញាតិញោមអញ្ចឹងអាត្មាប្រៀបធៀបមិននេះបើសិនជាញាតិញោមពុទ្ធបរិស័ទអត់ចង់មានការបែកបាក់ព្រាត់ប្រាសនារីគួរគបបីញាតិញោមពុទ្ធបរិស័ទកុំប្រាថ្នាកើតបើញាតិញោមប្រាថ្នាកើតនៅតែមានសេចក្តីຕົកនៅនាវេលាឱកាសថ្ងៃនេះបើញាតិញោមប្រាថ្នាការជួបជុំនៅតែមានការព្រាត់ប្រាសបើញាតិញោមប្រាថ្នាកូននៅតែមានຕົកញាតិញោមប្រាថ្នាចង់បានស្វាមីនៅតែមានຕົកញាតិញោមប្រាថ្នាចង់បានទៅកើតនៅសម្បត្តិទេវលោកទេព្រះក៏មានសេចក្តីຕົកដូចថ្ងៃនឹងចឹងញាតិញោមនៅតែស្លាប់ដូចថ្ងៃនឹងចឹងមច្ចរាជនឹងនៅតែឡើងទៅដល់
គ្រាន់តែថាអាយុកាលរបស់គេនឹងវាបានវែងជាងយើងចម្រើនជាងយើងណាញាតិញោមប៉ុន្តែស្លាប់ដូចយើងជាបឋមជនយ៉ាងដែរនៅតែស្លាប់ចឹងគ្មានបុគ្គលណាមួយកិច្ចផុតរត់ឲ្យរួចពីសេចក្តីស្លាប់នេះទៅបានទេនៅតែស្លាប់ចឹងគ្រាន់តែយូរនឹងឆាប់វែងនឹងខ្លីមុននឹងក្រោយតែប៉ុណ្ណោះចឹងថ្ងៃនេះដូចគ្នាចឹងដែរណាញាតិញោមយើងលះបង់ពេលវេលាដ៏មានតម្លៃកាត់ចិត្តខំមាត់សង្កត់ចិត្តគិតថានេះជាសភាវៈពិតបងវ៉ែការទួញសោកយំសោកខ្សឹកខ្សួលអួលអាក់មកបងវ៉ែរួបរวมគ្នាសាមគ្គីគ្នាបងប្អូនកូនចៅរបស់យើងពោះតែមួយរបស់ញោមប្រុសអបាសក់ទូចប៊ុនជាប្រធានទាំងកូនបង្កើតទាំងកូនវសាទាំងចៅបង្កើតចៅវសារួបរวมគ្នាសាមគ្គីគ្នាក្នុងការបំពេញប៉ុនធ្វើប៉ុនសន្សំកុសលដើម្បីឧទ្ទិសជូនទៅដល់លោកពីព្រោះការដែលលោកនៅរស់រានមានជីវិតលោកទីពឹងយើងដែលជាកូនចៅប្រុសស្រីយើងទីពឹងគាត់ដែលជាឪពុកយើងទីពឹងគាត់ដែលជាជីតាតែដល់ពេលដែលលោកស្លាប់បាត់បង់ជីវិតហើយគឺលោកទីពឹងយើងវិញម្ដងពេលនេះលោកពឹងយើងណាញាតិញោមកំពុងរងចាំយើងណែមិនដឹងតែគាត់ចោះចាប់បដិសន្ធិនៅកន្លែងណាមួយអត់ដឹងដែរបើបដិសន្ធិនៅក្នុងទីដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរជាការប្របីប៉ុន្តែបើអត់បានបដិសន្ធិនៅក្នុងទីខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរទេបដិសន្ធិនៅក្នុងទីទៀបពំរាបស្មៅរងចាំយើងដែលជាកូនដែលជាចៅដែលជាសាច់ដែលជាញាតិនឹងហើយដែលជាអ្នកធ្វើប៉ុនសន្សំកុសលឧទ្ទិសជូនទៅហើយមើលតើអាត្មាទៅមុខទៀតក៏មកកើតដែរណាញាតិញោមមេក្រូក៏អត់លើប្រឹងស្រែកយ៉ាងម៉េចក៏អត់ទៅមុខដែរសំឡេងហ្នឹងហើយញាតិញោមក៏ដូចជាស្ដាប់មិនសូវបានដែរមើលទៅហ្នឹងមុខដូចយើងជូជូគ្រប់ប្រគ្នាដូចជាងើបអោនងើបអោនដូចមិនសូវស្ងាត់ផងញាតិញោមអាត្មាសំដែងឲ្យបានមកសូទៅកាត់យកតច្ចវត្ថុសប្ដងថ្ងៃនេះញាតិញោមចាំស្ដាប់តាមវចុទៀតចុះណាញាតិញោមបាន30នាទីហើយគឺចាក់បានមួយថ្ងៃវចុផ្សាយ3ប៉ុស្ញាតិញោមភ្នំពេញថ្មអ្នកនៅពេញស្ដាប់ប៉ុស91ភ្នំពេញថ្មី FM 91ហើយញាតិញោមអ្នកនៅតកៅស្ដាប់ប៉ុសគោកធ្លោកញាតិញោមគោកធ្លោកតកៅផ្សាយរាល់ព្រឹកញាតិញោមមកថ្មមើលប៉ុសឲ្យញាតិញោមស្ដាប់ណាហើយទូទោះស៊ីតានញាតិញោមក៏អាចមើលបានដែរប៉ុន្តែវាអត់រាល់ថ្ងៃទេបើតែញាតិញោមស្ដាប់វចុរាល់ថ្ងៃញាតិញោមផ្សាយរាល់ថ្ងៃណាញាតិញោមអ្នកនៅពេញញាតិញោមស្ដាប់ប៉ុស្តិ៍ភ្នំពេញថ្មី FM 91ម៉ោង12 12កន្លះថ្ងៃត្រង់ចាក់រាល់ថ្ងៃណាញាតិញោមភ្នំពេញថ្មី FM 91អ្នកនៅពេញយើងនោះណាក៏ស្ដាប់ឮដែរមើលទៅមកប៉ោងពេលថ្ងៃម៉ោង12ថ្ងៃត្រង់12 12កន្លះថ្ងៃត្រង់ឯប៉ុស្តិ៍តកៅយើងគោកធ្លោកតកៅប៉ុស្តិ៍ 92.5 ណា 92.5 ម៉ោង5កន្លះម៉ោង6:07ភ្លឺចាក់រាល់ថ្ងៃគោកធ្លោកតកៅឯអ្នកនៅកំពង់ចាមស្ដាប់ប៉ុស 93.25 ម៉ោង5កន្លះម៉ោង6:07ភ្លឺដែរណាញាតិញោមហើយបើចង់មើលទូរទស្សន៍7:07ភ្លឺឡើងម៉ោង 5:20 នាទីស៊ីតានហើយអាស៊ីអាគ្នេយ៍ម៉ោង 4:40 នាទី7ភ្លឺដែរស៊ីគ្នេយ៍គេចាក់ថ្មរាល់ថ្ងៃចាក់រាល់ថ្ងៃបណ្ដៃជួនកាលឃើញយើងជួនកាលឃើញគេប៉ិនគេចាក់រាល់ថ្ងៃអញ្ចឹងញាតិញោមអាចមើលបានម៉ោង 4:40 នាទី7ភ្លឺណាញាតិញោមហើយស្ដាប់វចុរាល់ថ្ងៃញាតិញោមល្អជាងវចុឮច្បាស់សំឡេងអាថ្មរាល់ថ្ងៃអត់ដូរសំឡេងទេអញ្ចឹងគឺសំបានបនបានកសលតាមបនិស័យជ្រះថ្លារៀងៗខ្លួនថ្ងៃនេះគឺមិនបានវែងទេណាញាតិញោមប៉ុណ្ណឹងចុះ